ញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីព្រលឹមបើកភ្នែកមកតារាល្បីល្បីនាំគ្នាស្លៀកពាក់ក្រហមយកហុងស៊ុយអបអរថ្ងៃគ្រីស្មាសរៀងរាល់ថ្ងៃទី25ខែធ្នូប្រជាជនដែលស្ថិតនៅជុំវិញពិភពលោកដែលកាន់សាសនាយេស៊ូគ្រីស្ទបាននាំគ្នាប្រារព្ធពិធីបុណ្យនេះឡើងដើម្បីជាការរំលឹកដល់ព្រះរបស់ពួកគេដោយនៅក្នុងនោះមានការជូនកាដូទៅកាន់ក្រុមគ្រួសារមិត្តភ័ក្តិនិងមនុស្សជាទីស្រឡាញ់ជាដើមដោយឡែកច្រើនឆ្នាំកន្លងមកលំហូរចូលនៃវប្បធម៌បរទេសកាន់តែច្រើនឡើងធ្វើឲ្យប្រជាជននៅប៉ែកខាងអាស៊ីយើងមួយចំនួនដែលកាន់សាសនាព្រះពុទ្ធក៏បាននាំគ្នាប្រារព្ធពិធីបុណ្យនេះផងដែរតួយ៉ាងសិល្បករសិល្បករនីខ្មែរល្បីៗជាច្រើនដួងមានទាំងតារាចម្រៀងតារាសម្ដែងពិធីករជាដើមបាននាំគ្នាស្លៀកពាក់ពណ៌ក្រហមច្រាលជាមួយនឹងដើមឈើគ្រីស្មាសបង្ហាញឲ្យទស្សនិកជនបានឃើញនៅលើបណ្ដាញសង្គមដើម្បីអបអរនិងជូនពរអ្នកគាំទ្ររបស់ខ្លួនឲ្យទទួលបានសំណាងល្អនៅក្នុងឱកាសនេះក្នុងនោះផងដែរតារាល្បីៗទាំងនោះមានដូចជាក្រុមគ្រួសាររបស់អ្នកនាងគង់ច័ន្ទស្រីមុំស៊ីនយូប៊ីនថនលក្ខណាអេលិចចន្ទ្រាសាឡាត់ស្រីឡាងនិងអេដាជាដើមចាសម្រាប់ថ្ងៃនេះផងដែរគឺជាថ្ងៃ25ខែធ្នូជាថ្ងៃបុណ្យគ្រីស្មាសដែលជាពិធីបុណ្យមួយរបស់បងប្អូនដែលកាន់សាសនាគ្រីស្ទក្នុងនោះផងដែរក៏មានសិល្បករសិល្បករនីខ្មែរយើងជាច្រើនបានស្លៀកពាក់ពណ៌ក្រហមដើម្បីអបអរថ្ងៃបុណ្យនេះផងដែរយើងឃើញថាពិតជាស្រស់ស្អាតខ្លាំងណាស់ចា៎ហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា